ខ្ញុំសង្ឃឹមថាពីថ្ងៃនឹងទៅបងប្អូននឹងចុច follow wing see first ទៅលើ page ហើយជួយ share ឲ្យបានស្រុកគ្នាដើម្បីឲ្យក្បួនតម្រាដែលយើងចែកចាយទៅនេះមានប្រយោជន៍ណាស់ដូចជាជំងឺលើឈាមតងនោមផ្អែមស្លាក់ clone កាពះពូវៀនបាទមរិញមហារិទ្ធអីនេះសត្វតៃជាជំងឺដែលខ្មែរយើងកំពុងតែឈឺលងំលង iel ពេញប្រទេសនេះដោយសារអីដោយសាររបបអាហារបរិស្ថាន ការរសនៅហើយបច្ចេកវិទ្យាជឿនលឿនអំពីមុនបុកអង្គរបុកដៃសໍសម្រោបចង់មនុស្សត្រូវដឹងថាស្រូវអង្គរនេះវាជាអាហារមួយដែលជីវិតយើងអាស្រ័យនៅជារៀងរាល់ថ្ងៃប្រចាំថ្ងៃដល់ទៅព្រោះយើងលេហុំអង្គរសម្រោបទៅហុំអង្គរសម្រឹតវាធ្វើបាត់អាព្រេងកទុខសូវដែលភាសាបច្ចេកទេសពិតហៅថា Gamma Original Gamma Original នេះមានប្រយោជន៍100គុណ ផ្ទះវាជួយអបេតតសេលំពេងនេះមានសមត្ថភាពបច្ចេកអាំងសូលីនឡើងមកវិញបាទអញ្ចឹងការណាលំពេងខ ساوي มันអាចបច្ចេកអាំងសូលីនទៅគ្រប់គ្រងជាតិស្ករទេនៅក្នុងឈាមនេះដែលធ្វើឲ្យការឡើងហក់ឡើងជាតិស្ករនៅក្នុងឈាមនេះអ្នកជំនាញទឹកនោមផ្អែមនឹងគឺមានកង្វល់ណាគោទៅចាក់អាំងសូលីនសបណិមិត្តក្បាលពោះបាទអញ្ចឹងការចាក់អាំងសូលីនក្បាលពោះនេះគឺគេហៅថាការព្យាបាលទៅលើរោគសញ្ញា มันបានព្យាបាលទៅលើមូលហេតុដែលធ្វើកើតរោគទេមូលហេតុឬកុលដែលធ្វើកើតរោគគឺបញ្ហាបេតាសែលលំពេងនឹងខ្សោយมันមានសមត្ថភាពបញ្ចេញអាំងសូលីនអញ្ចឹងសួរតាលំពេងបេតាសែលនេះវាត្រូវការបញ្ចេញអាំងសូលីនវាត្រូវការអីវាត្រូវការធម្មពុលដើម្បីផលិតអាំងសូលីនតាមធម្មជាតិនេះយើងมันធ្វើអាចចំណុចនឹងយើងទៅចាក់អាំងសូលីនសបតិនិមិត្តអញ្ចឹងវាមានវាមានផលិតបានមកវិញណាអញ្ចឹងវាចាក់តរហូតទៅចាក់រហូតដល់ថ្ងៃស្លាប់ទៅវាអត់មានថ្ងៃឈឺទេអញ្ចឹងការការព្យាបាលតាម អឺចាក់អង្ سن ីកបាពុះនេះមិនមានថ្ងៃជាទេតែយើងត្រូវរកមូលហេតុឬកុលឬកាយវាដែលធ្វើឲ្យកើតរោគទឹកនោះប្រែអញ្ចឹងយើងត្រូវតែប្រើអង្គរសម្រោគមកវិញអញ្ចឹងទីមួយទីពីរប្រើថ្នាំខ្មែរថ្នាំស្ងោរនេះមកថ្ងៃទឹក3លីត្រមានអីពិបាកបងប្អូនឲ្យដូចហូបតែហិស្រួលហូបឆ្ងាញ់ស្រួលហូបបាទដាក់មួយឆ្នាំដីមួយឆ្នាំដីនឹងមកទឹក3លីត្រទឹក3លីត្របាទហើយចក្រានមួយនឹងទុកសម្រាប់តកាងារថ្នាំនឹងបាទចឹកតាំងចក្រានទាំងឆ្នាំបាទអញ្ចឹង ការដែលធ្វើគឺគេហៅថាការព្យាបាលទៅលើមូលហេតុដែលធ្វើកើតរោគកាលណាយើងជួសជុលកោសិកាលំពេងនឹងពេលផលិតអាំងសូលីនតាមធម្មជាតិមកវិញបានមានអីតែទឹកនោមផ្អែមទៀតអញ្ចឹងជំងឺទឹកនោមផ្អែមมันប្រកាសថាមើលมันជានោះទេឲ្យតែយើងរើសវិធីដ៏ល្អត្រឹមត្រូវសម្រាប់ព្យាបាលដត្រឹមត្រូវបាទចររដ៏ត្រឹមត្រូវបំផុតគឺប្រើសត្វបរានហើយនឹងបោទៅប្រើអង្គសម្រោគវិញនឹងសម្រាប់ទឹកនោមផ្អែមសម្រាប់លើឈាម សម្រាប់លើឈាមបើយើងដឹងតើយើងលើឈាមហើយយើងគិតថាពីមហូបធ្វើវាសាច់ជ្រូកពេកវាខ្លាញ់វានៅតាមឡៅដូច្នេះការប្រើដុតជាតិខ្លាញ់នៅក្នុងសາຍឈាមគឺប្រើថ្នាំខ្មៅនេះប្រកបណាការដែលដុតជាតិខ្លាញ់បានហើយយើងក៏ត្រូវតែត ோம் សាច់ជ្រូកត ோம் ជាតិខ្លាញ់បាទណាបាទទាំងទឹកនោមប្អាយទាំងលើឈាមបាទយើងត្រូវហូបបន្លែផ្លែឈើបានដល់មុខដល់ពោះខ្លួនគ្នាហើយគេចចេញណាបើទឹកនោមប្អែម ត ோம் ភេទតិចកំប៉ុងអាហារកាយឆ្នៃដែលមានជាតិស្ករខ្ពស់ត ோம் ទាំងផ្លែឈើដែលមានជាតិស្ករខ្ពស់ផ្លែឈើមានជាតិស្ករខ្ពស់មានអីមានមានជាចិញ្ចែងមួនមានអីគេមានអឺត ਰੇ នធន្លអានឹងយើងអាចហូបបានដែរតែហូបតិចទួចបំផុតបាទអញ្ចឹងយើងហូបផ្លែឈើណាស់ដែលមានជាតិស្ករស្រាស្រាលទៅហើយស្ករផ្អាក់ប្រើស្ករណេណេស្ករសអញ្ចឹងស្ឡូយើងប្រើស្ករពីងស្ករធ្នោតបាទ ហើយបាល់យើងប្រើអំបលអាដុំធំធំនេះអំបលធម្មជាតិនេះហើយដកវិចេងចេញពីផ្ទះបាទកាលណាយើងប្រើវិចេងវាធ្វើឲ្យស្ពោតឆ្អឹងនិងពុកឆ្អឹងផងដែរអញ្ចឹងយើងដឹងគ្រប់គ្នារឿងវិចេងនឹងយើងខ្ញុំមិនបាញ់និយាយទេរឿងគីមីយ៉ាងម៉េចយ៉ាងណានឹង